លោកអ្នកស្រាវជ្រាវចិត្តមេត្រីនៅថ្ងៃសៅរ៍ 4រោចខែបុស្សឆ្នាំជូតតោស័កពុទ្ធសករាជ 2661ត្រូវនឹងថ្ងៃទី 2ខែមករាឆ្នាំ 2026ព្រះមហាធម្មាលង្ការោចន្ទសជុនព្រះគ្រូចារិកាវត្តប្រាសាទស្រះកណ្ដាលខេត្តបន្ទាយមានជ័យបានដឹកនាំភិក្ខុសាមណេរក្នុងវត្តចងដើមឈើផ្សេងៗក្នុងគោលបំណងដើម្បីការពារនិងអភិរក្សដើមឈើទាំងឡាយនោះព្រោះព្រៃឈើ ជាគម្របផែនដីអាចបញ្ជានៅក្រមហន្តរាយផ្សេងៗដូចជាទប់ស្កាត់ខ្យល់ព្យុះទាក់ទាញទឹកភ្លៀងកាត់បន្ថយកម្ដៅផែនដីទប់ស្កាត់ទឹកជំនន់ជាដើមបន្ទាប់មកប្រាំងគ្រូបាននិមន្តចូលរួមចម្រើនព្រះបរិត្តក្នុងពិធីមង្គលការនៅក្រុងសិរីសុផនខេត្តបន្ទាយមានជ័យដែលមានកូនប្រុសនាមឆោមប៊ុនហានិងកូនស្រីនាមតាំងប៊ុនណៃក្នុងនោះក៏មានប្រវត្តិមាន ព្រះបាឡាត់គុណខេត្តបន្ទាយមានជ័យព្រះសមណញ្ញិនណាប់មឿនព្រះគ្រូអនុគុណក្រុងស្រីសុផាន់ព្រះមេតញ្ញិនបាសុគុណព្រះវិន័យធោបញ្ញាបច្ចោតោឧងច័ន្ទឧត្តមព្រះគ្រូចារិកាវត្តភ្នំបាក់លើស្ងួនហុលបានចូលរួមក្នុងពិធីចម្រើនព្រះបរិត្តដល់កូនប្រុសកូនស្រីនៅថ្ងៃមង្គលនេះផងដែរសូមអរព្រគុណនិងសូមអរគុណ